ើអានេះបងហូបថ្មីបាទបងហូបថ្មីបងអីបោះរកដល់ដល់អានេះឃើញបាទបងមិនមានតែកោដដុតទេបងគឺមានចានប្រភេទថ្ងៃនេះគឺមានអេមែនទេបងគឺមានសុកគីឡូបងប្រដងបងមកហូបតែសុកទេថ្ងៃនេះបងមកគឺមានសុកគីឡូគឺអេមែនទេបងអឺវិញសុកគីឡូមែនអូរ៉ាបាទហាងកោដដុតដើម្បីអាមីយើងខ្ញុំមិនមែនលក់តែកោដដុតទេបងគឺសុកគីឡូហ្នឹងបងប្អូនខ្ញុំសុំបញ្ជាក់បងបន្តិចចឹងណាសុកគីឡូហ្នឹងបងយកគ្រប់មុខ1គីឡូគឺ 60,000 មិនថាបងយកបកាមិនថាបងយកមឹកមិនថាបងយកបកងមិនថាបងយកប្រហិតអញ្ចឹងមិនថាបងយកគ្រឿងក្នុងមិនថាបងយកសាច់ជ្រូកសាច់គោអញ្ចឹងបងបងនៅក្នុងថាហ្នឹង1គីឡូគឺ 60,000 អញ្ចឹងបងយក1គីឡូបងអាចហូបនេះបងបងហូបជាមូលកថាជាសាច់អាំងជាសុបអញ្ចឹងបានទាំងអស់អញ្ចឹងណាបងបងចង់ហូបអីក៏បានដែរអញ្ចឹងមានកធាយមានតួងជាចាំបងប្អូនបងចង់អត់កធាអត់តុងគឺបានទាំងអស់អញ្ចឹងមិនមែនតែ10គីឡូទេបងប្អូនតែ10គីឡូនេះគឺអេមែនទេហ្មងគឺឆ្ងាញ់ចុះបង1គីឡូ 60,000 បើខ្ញុំចង់បានបកងសុតបានបានបងបងចង់បានបកង1គីឡូសុតក៏បានដែរបងក៏ប៉ុន្តែបងមិនចង់បានបកងសុត1គីឡូបងអាចចាប់លីគ្នា1គីឡូគឺ 60,000 បងពុទ្ធិថាបើពូទិញបកង1គីឡូនោះអត់មានព្រីអីចុះបងអោយហូបឆៅដល់បងបាទបងមានមានរបស់ហ្វ្រីអញ្ចឹងមានដូចជាបងមានបន្លែហើយនឹងទឹកសុបអញ្ចឹងខ្ញុំហ្វ្រីឲ្យបងបន្លែហើយនឹងទឹកសុបអញ្ចឹងក្នុង1គីឡូបងគឺបើពូទិញសាច់1គីឡូហ្នឹងពូចង់ហូបជាសាច់អាំងផងជាសុបផងបាទអត់អូឡាបាទបង1គីឡូហ្នឹងបងអាចហូបបានពីរមុខជាមួយសាច់អាំងក៏បានជាមួយសុបក៏បានអញ្ចឹងបងអាចបានពីរមុខហើយបងគឺមកចង់សុបថាមួយផងអញ្ចឹងពូឲ្យនឹងចាំខ្ញុំទៅមើលទៅជួយទឹកជ្រក់អីច្រើនដែរបងអើទឹកជ្រក់អីខ្លះបងអ្ហ៎បងទឹកជ្រក់ហ្នឹងវាមានសារភាពបងនេះទឹកតៅហ៊ូទឹកខៃកោះកុងទឹកកាពិទឹកជ្រក់អូស្ទ័រទឹកខៃជ្រក់អូស្ទ័រហើយទឹកទឹកបេងប្រេងល្ងនេះសម្រាប់ជ្រក់គោឡើងភ្នំហើយនឹងទឹកសុគីបងអូបើចឹងមកជួយដាក់ទាំងអស់មកចំចំភ្លក់រសជាតិអាចាស់នឹងអាថ្មីតើវាមិនមកទឹកគោកយើងមកថាទឹកលុបទឹកពីបិទឆ្ងាញ់ណែនមិនមកអើយហាងគោដុតមិនមានតែគោដុតបាទមានតាំងពីមឹកពីមកគីមានថាសុបឡូមកទៀតណែពីមកចង់បានគេហៅអីនេះសុភាទៀតណាគេហៅយកបឡូមានតាំងពីប្រជាចង់អប់ចង់ស្ងោចង់អាំងបាទកធាដែលខ្ញុំជាប់ចិត្តនៅហាងគោដុតអារែងបងបែកទៅណាយើងភ្នំពេលនេះគេហៅអីគូអារែងកធាអប់មើលទេញ៉ាំតាបងប្អូនតែមានញ៉ាំញ៉ាំតែដែរបាទបងប្អូនមកក្នុងថ្ងៃពុទ្ធនេះគេថាមានការចុះបន្លែពិសេសទិញ1គីឡូគេថាព្រីទឹកសុបនិងបន្លែបាទកុំភ្លេចអរេហ្នឹងព្រីហងៃដែរព្រីហងៃហ្នឹងហើយអូហងៃទៅលុយមានទឹកលក់ទឹកអីហ្នឹងហើយបងប្អូនបើចង់ហូបសុបគីឡូថ្មីរបៀបថៃកុំភ្លេចហាងជើងស្គមរវៃរមៀលយើងនេះ